ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមលើកយកថ្នាំឱសថបុរាណមួយប្រភេទទៀតហើយដែលមានឈ្មោះថាប្រក្រាបធំបាទឬមួយក៏គេហៅថាប្រក្រាបដំរីក៏បានដែរបាទដើមរុក្ខជាតិមួយប្រភេទនេះមានតួនាទីបាទជួយឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានកម្លាំងកំហែងរឹងមាំមាំមួនបាទមិនថាកម្លាំងកាយឬក៏កម្លាំងអូនតូចអូនធំទេបាទអត់តែបានយកមកដាំទឹកហូបហើយប្រកាសជាធ្វើឲ្យមានកម្លាំងបាទដូចដំរីសាបាទដូចដំរីសាអញ្ចឹងបាទបាទអញ្ចឹងដើមប្រក្រាបធំឬក៏ប្រក្រាបដំរីនេះបាទមានរូបរាងបាទពណ៌សម្បុរយ៉ាងណានោះសូមពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ជើញទៅទស្សនាជាមួយនឹងខ្ញុំដូចតទៅបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំដើមប្រក្រាបធំបាទឬក៏គេហៅថាប្រក្រាបដំរីដើម្បីឲ្យពុកម៉ែបងប្អូនបានដឹងអំពីអត្ថប្រយោជន៍របស់ដើមប្រក្រាបធំនេះបាទតើវាមានសព្វគុណឬក៏អាចយកមកធ្វើជាថ្នាំព្យាបាលនឹងជំងឺអ្វីខ្លះបាទជាដំបូងពុកម៉ែបងប្អូនមើលរូបរាងបាទដើមរបស់ប្រក្រាបធំនេះបាទរូបរាងស្លឹករបស់វាបាទបើយើងមើលពីចម្ងាយហាក់បីដូចជាស្លឹកជីរណាអញ្ចឹងបាទបាទបាទប៉ុន្តែបើយើងសម្គាល់ឲ្យចិត្តមែនទែនទៅបាទវាមានលក្ខណៈដុះស្លឹកបាទជុំវិញដើមអញ្ចឹងហើយបាទវាដុះលូតឡើងលើបាទហើយមានផ្ការបាទផ្ការបស់វាបងប្អូនសម្គាល់មើលជាប្រភេទផ្ការពណ៌ស្វាយបាទស្អាតណាស់បើសិនជាវារីកបាទស្រុកគ្នាវិញគឺមើលទៅស្អាតមែនទែនបាទហើយអត្ថប្រយោជន៍របស់ដើមប្រក្រាបធំនេះបាទភាគច្រើនគឺគេយកមកប្រើជាថ្នាំប៉ូវកម្លាំងបាទជួយឲ្យអូនតូចរបស់យើងហ្នឹងបាទមានន័យថាជួយឲ្យកលៀនរបស់យើងហ្នឹងមានភាពរឹងមាំរបស់ឡើងវិញបាទហើយជួយឲ្យស្ទុះស្ទារហារហួនបាទមិនទន់មិនជ្រាយហើយក៏មិនឆាប់ព្រោះទឹកលឿនផងដែរហើយជួយបង្កើនអរម៉ូនបង្កើនទឹកដមបង្កើនអារម្មណ៍ផ្លូវភេទឡើងវិញបាទមិនថាបុរសមិនថាស្ត្រីទេឲ្យតែញ៉ាំទៅបាទប្រកាសជាធ្វើឲ្យសរីរាង្គកាយរបស់គាត់នឹងមាំមួនបាទហាក់បីដូចជាទៅបានគ្នាដំបងអញ្ចឹងបាទបាទប្រយុទ្ធលើសៃវៀនមិនខ្លាចចាញ់មិនខ្លាចហត់មិនខ្លាចនឿយទេបាទបាទវិធីប្រើនឹងងាយទេបងប្អូនគ្រាន់តែបាទបេះស្លឹកដើមប្រក្រាបធំនេះបាទចំនួន10សន្លឹកមកបាទបងប្អូនយកទៅស្ងោទឹកបាទដាំទឹកនឹងចំនួន1លីត្របាទយើងរងាស់វា5នាទីទៅ10នាទីទៅហើយចាំបងប្អូនយកមកទទួលទានបាទហើយការដាំនេះគឺយើងអាចដាំទាំងស្រស់ស្រស់ក៏បានឬក៏អាហារឲ្យស្ងួតឲ្យក្រៀមបាទយកមកដាំក៏បានដែរបាទឬមួយបងប្អូនចេះភាសាស្រាយើងអាចហាលឲ្យស្ងួតជាមុនសិនហើយចាំយើងយកមកត្រាំស្រាបាទបរិមាណមិនកំណត់ទេបងប្អូនដាក់ឲ្យច្រើនកាលណាល្អកាលនឹងបើសិនជាបានលាយជាមួយនឹងឬអន្ទង់សបាទឬមួយក៏បដូរពេជ្របាទឬមួយក៏កបីឡើងកកបីចូលដីកំរើកុំអីថែមទៀតនឹងបាទកាន់តែពិសេសពិសាមែនទែនហើយបងប្អូនបាទកាន់តែពិសេសពិសាមែនទែនហើយមិនគេហៅថាមិនចាញ់ថ្នាំគេហៅថាបរទេសប្រមាណទេបាទថ្នាំគេហៅថា
អីស៊ីកាស៊ីកាគេហ្នឹងបាទបាទស៊ីកាគេហ្នឹងគេល្បីខ្លាំងណាស់ប៉ុន្តែហូបហើយហ្នឹងដឹងស្រាប់ហើយបងប្អូនដៅមុខក្តៅងាត់បាទប្រៀបបានដូចមាន់រោពងអញ្ចឹងប៉ុន្តែថ្នាំឱសថបុរាណយើងថ្នាំធម្មជាតិរបស់យើងនេះហូបហើយនេះមិនក្តៅមុខមិនក្តៅមាត់ហើយក៏មិនថប់ដង្ហើមមិនស្ទះបេះដូងអីដូចថ្នាំគេដែរបាទបាទហូបហើយស្រួលខ្លួនឈាមរត់បានល្អអូនតូចឡើងបាទស្ទុះពឹងពឹងតែម្ដងមិនចាំបាច់បង្ខំអីច្រើនពេកទេបាទបាទជាអត្ថប្រយោជន៍របស់ប្រក្រតធំនេះបាទមានជាច្រើនទៀតបាទមិនមែនត្រឹមតែជួយកម្លាំងផ្លូវភេទតែមួយមុខប៉ុណ្ណោះទេវាអាចជួយព្យាបាលជំងឺបាទដូចជាប្រលាកក្រពះពោះវៀនហើមសួតបាទហើមសួតណាតកតងនឹងបញ្ហាសួតក្អកឡើងស្លេស្មឧស្សាហ៍ហត់ហើយតកតងនឹងជំងឺបេះដូងវិញបាទលាងជាតិខ្លាញ់សម្អាតជាតិពុលបាទនៅក្នុងថ្លើមបាទគិតទៅប្រក្រតធំដែលគេតែងតែហៅថាប្រក្រតដំរីនេះបាទអត្ថប្រយោជន៍វាគឺថាអស្ចារ្យមហិមាតែម្ដងបាទអញ្ចឹងបងប្អូនចំណាំដើមទុកណាបាទពេលឃើញហើយកុំរំលងឲ្យសោះបាទដកយកមកហាលទុកឲ្យស្ងួតបាទទុកប្រើប្រាស់បាទសម្រាប់ថ្នាំប៉ូវថ្នាំកម្លាំងជួយឲ្យងាយបងប្អូនទាំងអស់គ្នាស្រួលខ្លួនបាទបំបត្តិចុករយខ្នងចង្កេះឈឺស្រឡាក់ឈឺក្បាលជង្គង់ឲ្យនឹងសិតតែត្រូវហើយបាទបាទអញ្ចឹងអរគុណច្រើនវីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងទេតាក់ទងនឹងដើមប្រក្រតធំបាទដែលបងប្អូនខ្លះគេហៅថាប្រក្រតដំរីនោះបាទបាទអញ្ចឹងខ្ញុំបាទសូមណែនាំតែប៉ុណ្្នឹងទេថ្ងៃក្រោយខ្ញុំលើកយកដើមរុក្ខជាតិផ្សេងផ្សេងទៀតដើម្បីណែនាំដល់ពុកម៉ែបងប្អូនបាទដើម្បីយកទៅប្រើប្រាស់ក៏ដូចជាការរៀនសូត្របាទបន្តគ្នាទុកឲ្យកូនចៅចំនួនក្រោយយើងបានដឹងបានស្គាល់បាទបើសិនជាបងប្អូនពុកម៉ែមិនបានប្រើប្រាស់ខ្លួនឯងទេក៏យ៉ាងហោចណាស់ក៏បានណែនាំដល់កូនចៅយើងចំនួនក្រោយផងដែរឲ្យគាត់ស្គាល់ដើមថ្នាំនីមួយនីមួយថាតើវាមានអត្ថប្រយោជន៍បាទអាចព្យាបាលទៅជំងឺអ្វីខ្លះបាទគ្រាន់តែប៉ុណ្្នឹងទៅបាទថ្នាំខ្មែររបស់យើងជឿជាក់ថាมันបាត់បង់បាទมันបាត់បង់សាបសូន្យទៅថ្ងៃអនាគតទេបាទបាទអញ្ចឹងសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អឲ្យកុំឲ្យមានជំងឺអ្វីៗមកវាបៀតបៀនឯសោះហើយសូមកុំភ្លេចជួយចុច like ចុច share ចុច subscribe ដល់វីដេអូរបស់ខ្ញុំផងដើម្បីជាកម្លាំងចិត្តធ្វើវីដេអូថ្មីៗចែកជូនពុកម៉ែបងប្អូនទស្សនានៅថ្ងៃក្រោយទៀតដល់ពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា